ដើមកណ្ដោលបាទនេះគេហៅថាដើមកណ្ដោលសូមគោរពជម្រាបសួរប្រិយមិត្តក៏ដូចជាអស់លោកលោកស្រីនិងកញ្ញាជាទីគោរពបាទលោកតាលោកយាយមេមីងបងប្អូនទាំងអស់បាទនិងកូនក្មួយជាទីគោរពរាប់អានបាទខ្ញុំធ្វើការបង្ហាញជូននៅប្រភេទរុក្ខជាតិបាទមួយប្រភេទបាទជារុក្ខជាតិមធ្យមបាទហើយគឺជារុក្ខជាតិដែលបាទ ធ្វើថ្នាំក៏ដូចជាធ្វើឱសថដែលមានសក្តានុពលនិពលខ្លាំងបាទដែលមានអត្ថប្រយោជន៍ច្រើនបងប្អូនណានឹងហើយជារុក្ខជាតិដែលមានអត្ថប្រយោជន៍ច្រើនក៏ដូចជាយើងអត់ស្គាល់ឬក៏យើងនឹកស្មានមិនដល់បាទចំពោះរុក្ខជាតិមួយប្រភេទនេះបាទបាទនេះគេហៅថាដើមកណ្ដោលបងប្អូនណាដើមកណ្ដោលបាទអញ្ចឹងដើមកណ្ដោលនេះគឺបាទអ្នកណាក៏ស្គាល់ដែរបងប្អូនណានឹងដោយសារតែប្រវត្តិក៏ដូចជាការប្រើប្រាស់ក៏ដូចជាអត្ថប្រយោជន៍ក៏ដូចជា បាទផ្នែកខាងសិល្បៈក៏គេបានលើកយកតាក់ទងទៅនឹងឈ្មោះដើមកណ្ដោលនេះផងដែរបាទដូចជាចម្រៀងអញ្ចឹងលោកកែវសារ៉ាត់ក៏បានយកពីបានតាក់តែងអំពីដើមកណ្ដោលនេះផងដែរបាទអញ្ចឹងថ្ងៃនេះខ្ញុំធ្វើការលើកយកដើមកណ្ដោលនេះដើម្បីធ្វើការបកស្រាយជូនប្រិយមិត្តក៏ដូចជាបងប្អូនលោកតាលោកយាយទាំងអស់គ្នាដើម្បីស្ដាប់ក៏ដូចជាដើម្បីស្គាល់ពីអត្ថប្រយោជន៍ថាផ្ដល់ផលប្រយោជន៍ខ្លះជូនបាទមនុស្សក៏ដូចជាធ្វើអ្វីផ្សេងៗទៀតដែលជាតម្រូវការរបស់មនុស្សក៏ដូចជាសម្រាប់ព្យាបាលទៅលើរោគ ជំងឺផ្សេងៗណាបងប្អូនណាបាទអញ្ចឹងបាទដើមកណ្ដោលនេះបងបងប្អូនណាតាកតងទៅនឹងលក្ខណៈនៃដើមកណ្ដោលនេះគឺបាទកលក្ខណៈរបស់ដើមកណ្ដោលនេះគឺជាបាទជារុក្ខជាតិដែលមានសម្បកក្រាស់បងប្អូនណាក្រាស់ហើយក៏មានសន្តាននឹងក៏អត់សូវស្អាតដែរណាតួនៃដើមហ្នឹងគឺបាទគ្រុតគ្រៀតសម្បកគ្រុតគ្រៀតបើនិយាយអំពីស្លឹកវិញក៏ដូចជាមែកបងប្អូនណាមែកគឺបានន័យថាមែកគឺបែកសាខាណាមែកវាគឺធ្លាក់មកជុំវិញ បាទជុំវិញដើមបានន័យថាបែកមេសាខាណាគឺវាវាវាសំយ៉ងមកក៏ដូចជាបាទវាស៊ុបទ្រប់ណាបានន័យថាវាទ្រប់អប់មកនឹងពាក្យសាមញ្ញសាមញ្ញទេណាពាក្យភាសាតាមតំបន់ទេបងប្អូនណាបាទហ្នឹងហើយជារុក្ខជាតិនេះគឺបាទនឹងឃើញយើងឃើញមើលទៅលើស្លឹកបាទបងប្អូនណាបាទមើលស្លឹកស្លឹកកណ្ដោលនេះបានរៀងខុសប្លែកពីរុក្ខជាតិដទៃដោយសារតែស្លឹកកណ្ដោលនេះគឺបាទរៀងកន្លែងគល់វាគឺមានរាងតូចបាទកគល់ហ្នឹងកនៃតោកស្លឹកហ្នឹងគឺរាងតូចបាទមកដល់នៅចុងបាទនៅចុងចុងពាក់កណ្ដាលជាងពាក់កណ្ដាលហ្នឹងស្លឹកហ្នឹងមានទំហំធំបាទរីកនឹងធំបាទអត់អត់សូវតូចក៏អត់សូវស្មើទេណារុក្ខជាតិនេះគឺស្លឹកគឺមានលក្ខណៈចម្លែកអញ្ចឹងមកដល់ពាក្យកណ្ដាលឬក៏ខាងចុងហ្នឹងគឺស្លឹកហ្នឹងចាប់ផ្ដើមរីកធំណាស្លឹកណាអាហ្នឹងខ្ញុំនិយាយពីស្លឹកស្លឹកណាបាទហ្នឹងហើយគឺចាប់ផ្ដើមរីកធំបាទមានទំហំធំមិនធំប្រហែលទេបងប្អូនណានឹងរុក្ខជាតិនេះប៉ុន្តែវាវារាងធំជាងរុក្ខជាតិដទៃដទៃទៀតបើយើងរាប់ពីរុក្ខជាតិជាច្រើនណាគឺស្លឹកកណ្ដោលគឺមានទំហំធំជាងធំជាងបាទខ្លាំងដែរបាទបើប្រៀបធៀបមួយរុក្ខជាតិដទៃណាគឺមានស្លឹកហ្នឹងមានទំហំធំប៉ុន្តែគឺអាស្រ័យទៅលើរុក្ខជាតិហ្នឹងឬក៏ដើមនេះវាដោះនៅទីកន្លែងដែលមានជីដីមានជីជាតិអញ្ចឹងបើដោះនៅដីដែលមានជីជាតិគឺប្រកាសជាស្លឹកវាគឺគឺល្អគឺធំណាគឺបានន័យថាគឺធំល្អបាទគឺវាផុសបាទផុសឬក៏ផៅឬក៏ធំថិតល្អលូតលាស់ទៅល្អស្លឹកហ្នឹងធំបាទធំហ្នឹងហើយបាទអញ្ចឹងកន្លែងខ្លះដែលមានតំបន់ស្ងួតហួតហែងខ្វះជាតិទឹកខ្វះជាតិអីចឹងទៅធ្វើឲ្យស្លឹកវាក៏ទូចទៅតាមនឹងដែរបាទទៅតាមអាហាររបស់រុក្ខជាតិហ្នឹងទៅគេហៅថា connect ណាគឺសារជាតិចិញ្ចឹមបាទជាជីចិញ្ចឹមសារពាង្គកាយរបស់រុក្ខជាតិហ្នឹងអញ្ចឹងវាតូចធំទៅតាមជីបាទទៅតាមជីដែលផ្ដល់ឲ្យឬវាដើម្បីស្រូបក៏ដូចជាសម្បកដើម្បីស្រូបមកប្រើប្រាស់នៅក្នុងស្លឹកអញ្ចឹងរុក្ខជាតិនេះបាទបាទហើយមានអត្ថប្រយោជន៍បងប្អូនណាហ្នឹងបើនិយាយពីតាក់ទងទៅនឹងរឿងប្រវត្តិនៃប្រវត្តិព្រះពុទ្ធក៏ដូចជាព្រះសង្ឃនៅសម័យព្រះណាព្រះសង្ឃលោកពីចំនួនដើមណាពីសម័យព្រះហ្នឹងគឺព្រះអង្គអត់មានអឺអឺស្បង់ជីវរដែលមានពណ៌ក្រហមបាទពណ៌ក្រហមដូចបច្ចុប្បន្ននេះមានថ្នាំមានអីអញ្ចឹងណាលាយទៅដើម្បីបាទលាបដើម្បីអីទៅដើម្បីឲ្យមានពណ៌អញ្ចឹងទេណាពីសម័យបុរាណគឺគឺឆ្នៃពីធម្មជាតិសុទ្ធសាធពិតៗតែម្ដងបាទអញ្ចឹងបានន័យថាគឺបាទបាទជាដូនជាតារបស់យើងណាត្រូវជាព្រះសង្ឃហ្នឹងដែលលោកបានបួសបានរៀនហ្នឹងគាត់បានអឺយកសម្បកហ្នឹងក៏បើគេស្ទុះសម្បកបើពាក្យសាមញ្ញគេថាស្ទុះស្ទុះឬក៏បកសម្បកជាមួយនឹងកំបិតបាទយើងកាបវាមកហើយយើងកាបមកយើងយកទៅត្រាំត្រាំបងប្អូនណាយើងយកទៅត្រាំយើងយកដាក់ទឹកត្រាំហើយជាមួយនឹងកណាត់ព្រោះក្រណាត់គឺនិយាយទៅកណាត់គឺទៅតាមពណ៌ភាគច្រើនកណាត់គឺពណ៌សបងប្អូនណាមកព្រោះយើងដឹងហើយថាកណាត់ក្រណាត់នេះគឺមានសភាពពណ៌សដោយសារតែយើងផលិតឬក៏យើងធ្វើចេញពីធម្មជាតិនេះគឺមានពណ៌សឧទាហរណ៍ថាអឺ នាងបាទកូននាងអាអាវាខ្ជាក់ហ្នឹងខ្ជាក់នោះវាមានពណ៌លឿងដែរណាវាមានពណ៌លឿងអញ្ចឹងវាខ្ជាក់សោតនឹងមកឬក៏គេធ្វើអំពីសម្លៃបងប្អូនណាសម្លៃវាមានពណ៌សមិនអញ្ចឹងអញ្ចឹងកណាត់ក៏ធ្វើអំពីសម្លៃដែរណាសម្លៃកបាសណាហ្នឹងហើយអញ្ចឹងគឺសម្លៃហ្នឹងគឺត្រូវបានជីដូនជីតាហ្នឹងពីបុរាណហ្នឹងគាត់យកមកល្វីដើម្បីហូតចេញជាអំបោះណាតូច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 ឆ្មាឆ្មាហ្នឹងទៅអញ្ចឹងគាត់មិនក្រងគឺមានគេហៅថាមានឧបករណ៍ដើម្បីត្បាញណាត្បាញជាសម្ពត់ត្បាញជាកណាត់ត្បាញជាកន្សែងមកណាបាទអញ្ចឹងត្បាញមកមានពណ៌សអញ្ចឹងពណ៌សអញ្ចឹងនៅពេលដែលព្រះអង្គនិមន្តបិណ្ឌបាតបានគឺព្រះអង្គត្រូវយកទៅជ្រលក់ឬក៏បាំងស្គលបានគឺព្រះអង្គត្រូវតែយកទៅជ្រលក់បាទយកទៅត្រាំត្រាំណាត្រាំជាមួយនឹងអឺសបកកណ្ដុរធ្វើឲ្យមានពណ៌រាងគេហៅថាពណ៌រាងក្រហមព្រឿងព្រឿងណាមិនក្រហមដូចអញ្ចឹងទេណាមិនក្រហមពណ៌លឿងទេណាក្រហមរាងគេហៅថាដូចពណ៌ក្លឹមខ្នោអញ្ចឹងណាពណ៌អញ្ចឹងអញពណ៌រាងក្រហមព្រឿងព្រឿងអញ្ចឹងណាពណ៌អញ្ចឹងណាអញ្ចឹងព្រះអង្គក៏យកប្រើប្រាស់ទៅប៉ុន្តែចពោគឺមិនហាមទេនៅក្នុងបទបញ្ញត្តិរបស់ព្រះអង្គអត់ហាមទេពណ៌គេហៅថាពណ៌សម្បកកណ្ដុរណាគឺពណ៌រាងក្រហមបាទពណ៌គេហៅថាពណ៌ក្លឹមខ្នោណាពណ៌រាងក្រហមរាងក្រមៅណាបាទគឺចពោប្រើបានពីរនឹងឯងអញ្ចឹងនៅសម័យបុរាណគឺដេចគុណគាត់ធ្វើបែបហ្នឹងបាទនៅសម័យបុរាណណាបងប្អូននៅឥណ្ឌាណាមិននៅស្រុកខ្មែរណានៅឥណ្ឌាបាទនៅសម័យតនជំនាន់ព្រះអញ្ចឹងបាទយកយកត្រាំបានមិនពណ៌មិនអីចឹងណាបាទដោយសារថាអឺជួរវាក៏ដូចជាជាតិវាដែលចេញពីសម្បកហ្នឹងគឺមានពណ៌អញ្ចឹងអញ្ចឹងទៅធ្វើឲ្យស្រូបចូលទៅក្នុងសាច់កណាត់ហ្នឹងជាប់បានយូរធន់បានយូរណាបាទជាប់អញ្ចឹងអញ្ចឹងគឺធ្វើឲ្យប្រើប្រាស់បានរហូតណាបានយូរបាទបានយូរនឹងហើយអញ្ចឹងសម័យបុរាណគិតទៅគឺមិនមែនងាយស្រួលទេបងប្អូនណាអាហ្នឹងខ្ញុំនិយាយពីអត្ថប្រយោជន៍ដែលទាញបានពីសម្បកកណ្ដុរដែលយកទៅប្រើប្រាស់ក្នុងវិស័យបាទវិស័យគេហៅថាវិស័យកាត់ដេរហ្នឹងវិស័យឧស្សាហកម្មក្រណាត់ហ្នឹងណាបាទហ្នឹងហើយហើយមួយទៀតទាក់ទងទៅនឹងសម្បកវាផងដែរបងប្អូនគឺគេយកទៅធ្វើឱសថផ្សេងផ្សេងណាទៅតាមជំងឺប្រភេទជំងឺមានគ្រុនចាញ់គ្រុនគ្រុននៃផ្សេងផ្សេងណាបាទឬក៏ឈឺកាត់ផ្សេងផ្សេងគឺសម្បកហ្នឹងមានប្រយោជន៍តែបងប្អូនណាព្រោះសម្បកនេះភាគច្រើនបើសិនបើនៅជិតក្បែរផ្ទះបងប្អូនបាទបងប្អូនឃើញហើយសម្បកកណ្ដុរនេះគឺអត់សូវមានទំនេរទេបានន័យថាដើមវាទាំងមូលមិនសូវមានទំនេរថាអត់មានមនុស្សស្ទុះអត់មានមនុស្សកាប់ណានៅពេលដែលមានដើមកណ្ដុរប្រកាសជាមានមនុស្សកាប់ឯព្រោះថាសម្បកកណ្ដុរនេះគឺបាទគឺមានប្រយោជន៍ច្រើនណាបងប្អូនមានប្រយោជន៍ច្រើនមែនទែនបាទយកទៅធ្វើថ្នាំណាសូមបញ្ជាក់បាទសម្បកកណ្ដុរគឺមានប្រយោជន៍ច្រើនណាបាទប៉ុន្តែប្រយោជន៍ហ្នឹងអាស្រ័យទៅលើគ្រូគេប្រាប់ថាសម្បកកណ្ដុរយកទៅព្យាបាលអីអាហ្នឹងបានគេយកទៅប្រើបានព្រោះចំណេះដឹងនៅក្នុងគ្រួសារគឺមានរៀងៗខ្លួនម្នាក់ផ្សេងគាត់ចេះអញ្ចឹងគាត់លាក់ទុកក្នុងចិត្តរបស់គាត់ទៅបាទគាត់ត្រូវការប្រាប់អ្នកខ្លះគាត់ដែលគាត់ទុកចិត្តអញ្ចឹងអញ្ចឹងទៅណាហ្នឹងហើយអញ្ចឹងជានេះនេះគេហៅថាជាចំណេះដឹងហ្នឹងហើយអញ្ចឹងគាត់លាក់ទុកអញ្ចឹងថាឱសថហ្នឹងទៅណាដល់ពេលគាត់ត្រូវការជាការចាំបាច់ទើបគាត់ទៅស្ទុះទៅអញ្ចឹងណាអាហ្នឹងគឺសម្បកសម្រាប់ព្យាបាលហ្នឹងបងប្អូនណាបាទសម្រាប់ព្យាបាលផ្សេងផ្សេងហើយមួយទៀតចំពោះអត្ថប្រយោជន៍ដែលសំខាន់មួយទៀតដែលនឹកស្មានមិនដល់នោះគឺបើសិនបើបងប្អូនឃើញមានប្រក់ដោះបាទដើមប្រក់ណាប្រក់ដោះនៅលើដើមកណ្ដុរបងប្អូនណាគឺជាឱសថដែលសំខាន់ណាព្រោះប្រក់ហ្នឹងបែរដូចជាមញើក្អែកដែរព្រោះដោះគឺត្រូវរស់ដោយសារគេអញ្ចឹងរបស់ដែលរស់ដោយសារគេគឺមានអត្ថប្រយោជន៍ច្រើនណាស់បងប្អូនណាគ្រាន់តែយើងអត់ដឹងហ្នឹងហើយអញ្ចឹងគឺប្រក់ហ្នឹងបើសិនបើយើងរកបាននៅលើដើមកណ្ដុរគឺគេព្យាបាលពពុះមុនខ្មៅនឹងគេយកទៅផ្សំជាមួយនឹងរុក្ខជាតិដទៃទៀតណាបាទគេយកទៅផ្សំជាមួយរុក្ខជាតិដទៃទៀតបាទគេយកទៅដាំជាមួយជពងឬក៏យកទៅផឹកណាបាទគេយកទៅហូបណាអានឹងសម្រាប់ដោះអំពើខ្មៅបាទជាគឺប៉កែណាបងប្អូនណាព្រោះរុក្ខជាតិដែលដោះគេហៅថាដោះបញ្ញាក្អែកឬក៏ប្រប្រក់ដោះលើដើមកណ្ដុរគឺមិនងាយមានទេបងប្អូនណាអត់ងាយមានទេអញ្ចឹងបរោបានគឺជាថ្នាំមួយដែលគេហៅថាថ្នាំទេវតាណាបងប្អូនណាថ្នាំលេខ1ថ្នាំទេវតាដែលព្យាបាលបាទទៅលើមុនខ្មៅណាឬក៏អំពើអំព័ន្ធដែលគេធ្វើមកលើយើងអញ្ចឹងណាបងប្អូនណាបាទនឹងហើយកលេមកវិញគឺយើងមើលទៅលើផ្លែបងប្អូនណាផ្លែវាប្រព័ន្ធក្រឹបខ្សាំងក្រឹបក្រសាំងប៉ុន្តែផ្លែវារាងមូលទ្រវែងអត់មានដូចក្រសាំងនេះក្រសាំងក៏មូលទ្រវែងរាងសំប៉ែតដែរបាទក៏ប៉ុន្តែផ្លែនេះគឺរាងមូលរាងទៅមុខបាទវារាងទៅមុខណាបាទបានតែរាងស្រួចបាទរាងស្រួចទៅមុខមូលអញ្ចឹងទៅប៉ុន្តែផ្លែវាអត់មានប្រយោជន៍ទេបងប្អូនអត់ទុំក៏អត់មានទុំនេះនិយាយទៅមានតែដើមកណ្ដុរនេះដែលអត់មានប្រយោជន៍ផ្លែវាអត់មានប្រយោជន៍ទេសោះទុំក៏អត់ធ្វើអីដែរគឺវាទុំមកវាជ្រុះតែម្ដងគឺពណ៌នៅតែខៀវអញ្ចឹងបាទពណ៌នៅតែអញ្ចឹងបាទដើមកណ្ដុរគឺពណ៌វារាងចាស់វា វាមិនចាស់ប្រហែលទេវាមិនសុំដែរបើប្រៀបធៀបជាមួយនឹងដើមផ្សេងផ្សេងៗគឺបើសិនបើលាស់មកថ្មីខ្ចីវាពណ៌រាងបៃតងខ្ចីហ្នឹងទៅតែបើសិនបើវានៅយូរវារាងចាស់វាវាត្រូវវាត្រូវស្លេកអញ្ចឹងណាវាត្រូវជាចាស់បាទអញ្ចឹងផ្លែវាបងប្អូននេះនេះផ្លែណាកុំច្រឡំថាហូបបានឬក៏យកទៅប្រើប្រាស់អីដែរបងប្អូនណាហ្នឹងហើយនេះផ្លែណាហ្នឹងហើយជាក់ស្ដែងគឺផ្កាវាបងប្អូនផ្កាវាស្អាតណាស់ណាអឺដើមកណ្ដោលហើយដើមរៀងនេះផ្កាគឺស្អាតមែនទែនបាទអញ្ចឹងសូមអរគុណបងប្អូនដោយសារវីដេអូខ្លីអញ្ចឹងបាទសូមអរគុណបាទសូមគោរពលាណាបងប្អូនដែលបានទស្សនាវីដេអូខ្ញុំបាទ។